ពិនសូស៊ីអូរណាល់ដូ29មានកាមៀតពេញអ្នកឯកដោមកុំបាវរគីតេបយ៉ាកនេះអបណាក់លង្កាលណាសមិនកាមៀតកពរខរុស្ទេងអបសោឌីពរលីអកលៃគុនប្រជាកអឡាហាលីអបលីបកជាលកាយកលងកបៃតណហាដូកតាកតាអបតកអឡាហាលីកលពិនគនឌី29បាក់គីប្រយគីប្លសខីគីតេគីជាលកាយហាកបណាក់លង្កចុងកាកលខំខ្លាញ់ប៊ុនជាអបញ្ញាកអឡាហាលីអបលីយឺបាវតហាដូកមិនកបខណ្ដៃភោអណាក់លង្កអឡាហាលីកលតាមលប៉ាដវេលណោតយកលណាសាបដហកជីងឆៃរុកលាឌីបញ្ញោកជីងចប់រហកមិនកបខណៃផនដៃឧសុលតានឧលយោបន្ថាប់យកគោលលិងបកជីងឌីហ្វ្លេកណោវិនគីប្លេអាចងកលាលីគុំតាបផៃប៉តយកជិលកាយកជោរណាល់ដូអណាក់លេរណាល់ដូអំឈមឡាស្ទេបលកាយបាមិនកស្ងីបដអំឡាស្ទេបន្ទិបណកេកដោណមបរគីប្លេអាកិដានឡាកជងកជងស្ងីហរិកអេប៉តកបជាកលងបាមិនហ៊ីរុអណាក់លិងកណោកជាងជកលណាសាគិលឌីស្ប្លេកយកបាណាកបហេបហាកបៃតៃបរគីជីងឡាកជោរណាល់ដូបន្ថាប់ហដូខណៃស្ប៉ាគោលគំតាកតិកជាងលេចងគិនកសានចកលណាសកពនីសាអបកិដនកជាងអេថេមនសេមយរណាល់ដូហរិកអេប៉តកបរណាល់ដូឧលេមនិនឧលពិនសូស៊ីឆៃគីហាកបអំឈមឡាស្ទាបនលេខៃបាហរណាកលរណាល់ដូឧរនកជាងកមិនបហាគិនគីម៉ាចនគីពរគីបនវ៉ាន់ណាកលងកជូបកទីមហ៊ីប្រូកវេអកិនសប្រសាំងអបនវរាជិនកមិនជាគិនកសានចងកលណាសហ៊ីប្រូកវេណបរណាកលងកជុងគីគិរកអណាដូកតោនណដូកមនសៀមបនអៃទីមាត់ពនមនសៀមណាំតាគិនករចានបត់គំជួយរូណាំតាក្លបហ៊ីប្រូកវេគុបលេសបួន